ដែរបាទឥឡូវច្រាន BA ឆ្នាំដុសធ្មេញឯណា BA ដែរបាទ BA ឆ្នាំបន្តភ្នែក មានខ្ញុំបងស្គាល់យ៉ាយ៉ាទេចុះបាទស្គាល់យ៉ាយ៉ាទេចុះបាទ fan ពួកគាត់អត់បាទ អាយ៉ាហ្នឹងក៏ជប់ដល់ពេលមើលនៅខាងក្រៅស្អាតអត់បងប្អូនហើយចង់មានកូនមុខដូចអាយ៉ាអត់ហាមិនថាស្អាតមិនគេអត់វិញ អូយឃើញតែស្អាតខ្សែពូណយខ្សែយ៉ាខ្សែចាប់អត់មានខ្សែខ្ញុំសោះស្អាតសុំហោវិញមើលចឹងហើយខ្ញុំឈ្មោះអីអញ្ចឹងឈ្មោះអីមីងឈ្មោះអី អើហើយដល់100000ហើយហ្នឹង ឈ្មោះឈ្មោះអីភាសាទៀត លោកជំទាវសុខរៈថ្មី អូខេ អើ បងថ្ងៃចង់បានតែពីរឯងមួយគឺសុខភាពបន្ទាប់មកគឺទ្រព្យសម្បត្តិដើម្បីជួយប្រជាជនរត់តែច្រើនបើអត់សុខភាពក៏អត់មានកម្លាំងដែរបើអត់ទ្រព្យក៏អត់មានលុយទៅចាយអញ្ចឹងពីរហ្នឹងត្រូវគ្រប់ គាត់តែងតែខែលោកជំទាវរហូត អមអានឹងមុខកាមេរ៉ាទៅនៅក្រោយនៅជាមួយខ្ញុំគាត់ឆ្លោះគ្នាដែរតើ ទេគាត់ណាពីជាគាត់តែណាភ្លឺតែណាមួយថ្ងៃប៉ុន្តែគាត់ស្រឡាញ់ មើល ឲ្យស្មោះ ស្រឡាញ់ ហ្នឹងហើយទៅអាំងបកងអាំងអីទៅហូបលក់នំបញ្ចុកលក់អីក៏ដោយគាត់ថាខាំងរហូតទិញស្រូវទិញអីក៏ខ្ញុំនិយាយពីការពិតអស់ពីចិត្តអត់មាន ពីរ មានកមានមីមានទឹកស៊ីអ៊ីវមានត្រីខហើយថាវិការជូនលោកតាលោកយាយទាំងអស់ចា មានបានមានគ្រប់ជាតិនឹងដល់ទាំងមុខរចាក់ទុកដល់ព្រះនិព្វានណាឲ្យសុទ្ធចុះឲ្យសុទ្ធចុះណាឲ្យសុខគ្រប់ប្រការ សាធុសាធុសាធុ មកតែជូនបាទដាក់លក់នៅលើទីផ្សារកម្ពុជាក៏ដូចជានៅក្រៅប្រទេស ជម្រាបសួរលោកយាយលោកតាពុកមីងជម្រាបសួរជម្រាបសួរ បាទ ជម្រាបសួរ ដីបាទជ័យមង្គលបាទ បាយ មកសម្រៀង បារី មានតំណាងចែក ជូនពរបងលោកមានអតិជនរត់តែច្រើនជូនពរហេងហេង អូរហូតបាទជាតំណាងចែកចែកធំទាំងអស់បាទក្នុងការជឿជាក់មកលើគុណគុណភាពអត្ថប្រយោជន៍របស់ក្រុមហ៊ុនស្រែសមុទ្រស៊ីបែប៉ារីសបាទចឹងថ្ងៃនេះក៏មានការចូលរួមបាទវត្តមានក្រុមការងារទាំងអស់របស់បងពជាបងអាលីងបាទក្រុមក្រុមសមាជិកបាទនិងអរពូមីនីតាដែលជា fan fan ក៏ដូចជាអតិថិជនរបស់ស្រែសមុទ្រស៊ីបែប៉ារីសបាទប្រចាំនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបាទអត់អ3ស៊ីបែប៉ារីស ពីរបីអត់ពិសេសសាប់ទេអូវិញ 5 600ភាសាថ្ងៃ11កាលថ្ងៃ11គេមានជ័យបាទបាទ អំផោអាចឹងឃើញថាថ្ងៃនេះគឺជាថ្ងៃមួយដែលមិនមែនជាថ្ងៃពីរហើយក៏មិនមែនជាថ្ងៃផងខ្លាំងណាស់ចាណាអបាទសូមគោរពជំរាបសួរបាទណាលោកយាយលោកតាអ៊ំពូមីងពុកម៉ែបងប្អូនបាទលោកយាយលោកតាលោកកងលោកម៉ាលោកប៉ាណាម៉ាក់មានកិត្តិយសបានមកចូលរួមកម្មវិធីបាទការបាទប្រកាសជាមួយនឹងតំណាងចែកចាយបាទប្រចាំផ្លូវជាតិលេខ3យើងបាទឯណា BA នេះមិនមែន BA ទេនេះគេ BA ដែរបាទឥឡូវគាត់ BA ឆ្នាំដុសធ្មេញឯណា BA ដែរបាទ BA ឆ្នាំបន្តភ្នែក មានខ្ញុំបងស្គាល់យ៉ាយ៉ាទេចុះបាទស្គាល់យ៉ាយ៉ាទេចុះបាទ fan ពួកគាត់អត់បាទ អាយ៉ាហ្នឹងក៏ជប់ដល់ពេលមើលនៅខាងក្រៅស្អាតអត់បងប្អូនហើយចង់មានកូនមុខដូចអាយ៉ាអត់ហាមិនថាស្អាតមិនគេអត់វិញ គេថាស្អាតមិនអត់លឺទេអូនបាទបាទចៅចៅយ៉ាងនេះចូលទៅក្រៅស្អាតអត់អូនចង់បានកូនចៅអាយ៉ាគេចុះបាទយ៉ាងអត់តើបានរួចហ្នឹងបាទបាទនេះមកថាជាគេខ្លួនបាទឥឡូវនេះផងដែរថាតែពុកម៉ែបងប្អូនលោកយាយលោកតាក៏ថាក៏មកទៅរងចាំយួរផងដែរឥឡូវនេះគឺក្រោយយួរបាទមកជួបជាមួយលោកជំទាវសុខថ្មីតែម្ដងបាទ ចា ជំទាវបាទ ជម្រាបសួរ សូមតលេងចូលទៅជួយលោកជំទាវមួយទេមក អើឥឡូវឃើញខ្វះហើយអើអើយស្អាតណាស់ទៀតណា អូស្គប់ព្រមមកញ៉ាំហើយអាថ្មិញមែនអូអស់ថ្មិញលីង បាទអរគុណឥឡូវខ្ញុំសូមទុកទូទីឲ្យលោកជំទាវស្នេហ៍ស្នាជាមួយពុកម៉ែបងប្អូនទៅណាបាទ អូយឃើញតែស្អាតសរសើរពូណយសរសើរយ៉ាសរសើរចាប់អត់មានសរសើរខ្ញុំសោះខ្ញុំស្អាតដែរអង្គពុំនេះស្អាតសុំហោមួយមើលចឹងហើយខ្ញុំឈ្មោះអីអូយសុំអាសាទៀត យ៉ាអូនណាមិញថាលោកជំទាវសុកពិសី អូហ្នឹងសុកពិសីអាអាអញ្ចឹងឈ្មោះអីមីងឈ្មោះអី អើឯងដល់100000ហើយហ្នឹង ឈ្មោះឈ្មោះអីភាសាទៀត លោកជំទាវសុខរស្មី អូខេមិញលើតសូរស្មីតសូរស្មីខុសទៅ បាទមករយៈនេះលោកជំទាវគាត់ยังសកលបន្តិចដោយសារតែពុកម៉ែបងប្អូនបានឃើញតាមបណ្ដាញសង្គមហើយគឺបាទគឺថាលោកដើរទិញស្រូវអូនេះនេះមិនបានហ្វេនគាត់ទៅគាត់បាទឥឡូវគាត់រកស៊ីស្រូវទេតាបាទដើរទិញស្រូវពីខាងកសិករយើងយកមកកិនជាអង្គហ្នឹងហើយគាត់សម័យមើលគាត់ដឹងថាគាត់ហត់ដែរបាទបាទអូយអ៊ំតអ្នកណាសប្បុរសធម៌ស្គាល់ច្បាស់ណាស់ណាដូចម៉ែខ្ញុំចឹងភ្នំ ប៉ុណ្ណោះជួយតែសក់អមផងបណ្ដោយ បាទកំភៃបណុយថាតិចទៀតបណុយគាត់ឡើងអុកញ៉ាបាទគាត់នឹងមកជួយទិញទិញនៅហ្នឹង សាធុសាធុបងថ្ងៃចង់បានតែពីរឯងមួយគឺសុខភាពបន្ទាប់មកគឺទ្រព្យសម្បត្តិដើម្បីជួយប្រជាជនរត់តែច្រើនបើអត់សុខភាពក៏អត់មានកម្លាំងដែរបើអត់ទ្រព្យក៏អត់មានលុយទៅចាយអញ្ចឹងពីរហ្នឹងត្រូវគ្រប់ អត់ទេអត់ទេអ៊ំអ៊ំនិយាយថាម៉េចពេលទៅណាមកណាឃើញលោកជំ អូ ទាវ ទៅណាមកណាឯកឧត្តមគាត់តែងតែខែលោកជំទាវរហូត អ៊ំអានឹងមុខកាមេរ៉ាទៅនៅក្រោយនៅជាមួយខ្ញុំគាត់ឆ្លោះគ្នាដែរតើ ទេគាត់មិនបានជាអត់ទេណាភ្លឺទាំងណាមួយថ្ងៃប៉ុន្តែគាត់ស្រឡាញ់មើលតែមកស្រឡាញ់ហ្នឹងហើយទៅអាំងកងអាំងអីទៅហូបមុខខ្ញុំមានអ្វីក្រៅពីជូនប៉ុនកសាលឲ្យខ្ញុំខំសំវេនខែ5វត្តតែក្តីស្មោះត្រង់លោកជំទាវមានជាភាពតែគាត់មានគុណធម៌ខ្ពស់ណាស់លោកអើយមិនមែនទេ សំខាន់ប៉ុណ្ណបានទៅជាសួរនៅខាងនោះចាំចាយយូរនៅលោកយាយសុំទោសផងណាលោកយាយណាចាសុំទោសផងលោកយាយចឹងចាយជូនណើលោកយាយទាំងអស់គ្នាណាលោកយាយទាំងតាទាំងអស់គ្នាចាចាសាធុលោកយាយចាសាធុមានកមានមីមានទឹកស៊ីអ៊ីវមានត្រីខហើយថាវិការជូនលោកតាលោកយាយទាំងអស់ចាចាសាធុសាធុចាសាធុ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 ស្អាតហើយស្អាតអរគុណច្រើនយាយណាចាអរគុណយាយលោកឲ្យលោកឲ្យយាយដូចគ្នាសុខសប្បាយហើយយុវវែង 1 2 3ញញឹមទាំងអស់គ្នាបង្ហាញក្តីស្រឡាញ់បាទស៊ីបែបប៉ារីសតែងតែចែករំលែកក្តីស្រឡាញ់ជូនអ៊ំពូមីងយាយតាប្រជាពលរដ្ឋកម្ពុជាទាំងអស់គ្នាបាទ រកស៊ីមានបានមានគ្រប់ជាតិនឹងដល់ទាំងមុខរួចចាក់ទុកដល់ព្រះនិព្វានណាឲ្យសុទ្ធចុះឲ្យសុទ្ធចុះណាឲ្យសុខគ្រប់ប្រការ សាធុសាធុ នេះមិនទាន់បានលេខបង មកសិកាប៉ារីដែលយើងនាំចូលមកពីប្រទេសបារាំងផ្ទាល់បាទជួយទៅដល់សុខភាពបងប្អូនបាទទូទៅតែម្ដងបាទជួយទៅដល់សុខភាពក្នុងនិងខាងក្រៅបាទជួយប្រសើរបាទល្អប្រសើរជាងមុនអញ្ចឹងទាំងការនាំយកផលិតផលសុខភាពមកចែកជូនបាទលក់នៅលើទីផ្សារកម្ពុជាក៏ដូចជានៅក្រៅប្រទេសយ៉ាងរលូនហើយកម្មវិធីមុននេះប្រទេសក៏យើង ចា មាន សាធុសាធុ ការកាត់សាច់គោអបអរសាទរនិងបាទពិធី ចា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  បាទបង្ហាញពីកម្មវិធីសម្ពោធជាផ្លូវការ សាធុយាយអរគុណច្រើន អស់ហើយអ៊ំអ៊ំរួចហើយ ចា នេះតាមការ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 បងកំពុងតែជួយថែមទៅតាមអីបងបាន បាទអញ្ចឹងអធិស្ឋានមីងអ៊ំបងលោកតាអ៊ំមីងណាជួយសហការបន្តិចបាទតាមលេខរៀងអ៊ំណាហ្នឹងហើយបាទដើម្បីឲ្យយើងនេះដើម្បីឲ្យការចែករបស់យើងគឺប្រកបទៅដោយភាពរលូនបាទ យកស្រាយយកស្រាយមួយសិន ចាធុកយាយណាចាយាយមានកមានមីណា បាទអញ្ចឹងសូមមីងអ៊ំបងមកណាជួយជួយសហការគ្នាបាទតាមលេខរៀងលោកយាយណាបាទអធិស្ឋាន យាយចាយជូនណាកាវិកាក្នុងសំសវត្តមានដែរណាយាយណាចាសាធុ បាទកំណត់ដល់ថ្លៃថ្លារបស់លោកជំទាវសុរថ្មីនិងលោកអញ្ញាឡាប់ដល់ទោះបីថាជាមិនដល់ប៉ុន្តែជាទឹកចិត្តដល់ថ្លៃថ្លៃរបស់លោកជំទាវដោយសារតែលោកជំទាវឲ្យតែអញ្ជើញទៅស្រុកណាខេត្តណាគឺតែងតែមានអំណោយទីទូជូនទៅដល់ពុកម៉ែបងប្អូនលោកតាពិសេសលោកតាចាស់ចាស់បាទចាស់រាក្មេងកំព្រាដូចជា រួមកម្មវិធីរបស់យើងពិសេសកម្មវិធីការណោតបាទប្រព្រឹត្តទៅយ៉ាងរលូនហើយកម្មវិធីលំនេះបន្តិចក៏យើង ចា មាន សាធុសាធុ ការកាត់សា មី គោ ចា អបអរ សាធុ សាទរនិងបាទពិធី ចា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  បាទបង្ហាញពី